គ្រូលោកគ្រូអញ្ជើញតាណាមកណាដែរពួកយើងដូចខានជួបគ្នាយូរហើយ យើងធ្លាប់ជួបគ្នាដែរយើងមកនេះតាំងពីឯងតកើម្លេះ វាគ្រាន់ជាសិល្បៈនៃការរស់រាយទេ ឯងជួបលោកគ្រូទៅព្រៃធំខាងមុខនោះបានអត់ ហើយចេះតោមានកាយ ទៅបានឬអត់ បានរឿងអីថាបានមកឡើងទូកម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 កជើញជើញលោកគ្រូជើញអើមកមកលបងមកជើញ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 មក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 ជើញជើញជើញតោះជើញមកជើញអោជួយឡើងមកឯនៅឈរដល់ណាទៀតខ្ញុំគិតថាគួរទៅដូរតួបងឯខ្លាចទូកបងលិចមែនទូកបងដឹកបានរាប់តោនមកឡើងមកតោះឡើងមានប្រព័ន្ធចៃអាឃើញអត់បងថាលិចអត់ទេ ធ្វើដំណើរផុតភ្នំនេះយើងនៅដល់ឡើងព្រៃនោះហើយត្រូវតែធ្វើដំណើរឲ្យដល់ថ្ងៃស្អែកព្រោះថ្ងៃស្អែកជាថ្ងៃចុងក្រោយ ឪពុករបស់យើងច្បាស់ជានៅក្នុងជាមួយមីព្រាចង្រៃហ្នឹង ដើរព្រៃគេមិនឲ្យនិយាយរឿងណាដែលមិនដឹងប្រេផ្ដាស់ទេ ឯងក៏វេទនាមែនលោកគ្រូនិយាយក៏បានបើខ្ញុំឃើញនឹងព្រាណាខ្ញុំបាញ់បែកក្បាលចោលគ្មានទុកទេ តែយកវាទៅកប់ចោលហើយ ព្រោះដិតដាមក្នុងអារម្មណ៍ពូរហូតមកដល់ពេលនេះរឿងវាកន្លងហួសមកយូរហើយ តែខ្ញុំតាមថងថាពុកស្លាប់ដោយសារអីឲ្យប្រកាស មានតែគាត់ម្នាក់គាត់ដែលដឹងរឿងនេះច្បាស់ គ្រប់យ៉ាងព្រមលិខិតបានកំណត់រួចហើយរឿងដែលវាត្រូវកើតវានឹងកើតអ្វីអ្វីយើងមិនដឹងមុនបានទេ តោះពូយើងឆាប់ទៅ ពូពូខ្ញុំសូមទៅផលពូតួអស់ជីវិតខ្ញុំក៏ខ្ញុំមិនស្ដាយដែរ តោះ ឈប់សាតខេមានតែប៉ុណ្នេះតដាក៏មិនចេះងាប់ដែរអត់ប្រយោជន៍ទេពួកអាស៊ីច្រើនពេលខ្លះអ្នកស៊ីច្រើនណាមិនប្រកាសថាអត់ប្រយោជន៍ឯងដូចជ្រែងអាចចង្រៃហ្នឹងឯងគ្រូហ្នឹងមកសត្រូវឯងមកមួយទៀតហ៎សត្រូវបងច្រើន ដល់ពេលវេលាវាគឺជាអញ